មើលគោមហូបមួយនេះនេះអ៊ំប្រុសត្រៀមមហូបការកូនរបស់គាត់ត្រៀមនៅប្រហែលខែទៀតមកប្រហែលដល់ ខែទៀត នៅតែមួយខែទៀតទេណាដល់ហើយចុងពេកបើកពេកបើកដល់បានមួយខែ យកប៉ុណ្ណឹងពីរមិនបានពីរ ត្រៀមប្រហែលក្បាលអ៊ំ ពីរពីរក្បាល អូ អស់6លានហើយ បាទ ប៉ុណ្ណឹងហូប នេះសាច់ឡើងដល់សាច់ហើយប៉ាន់រោមែប៉ាន់រោអានេះគោសាច់យកមកធ្វើអាមួយទៀតនឹងរៀងអញ្ចឹងដែរអ៊ំ រៀងចឹងហើយទូជាងតិច អញ្ចឹងមិនក្តាញ់ក្តាញ់អញ្ចឹងដែរបាទអាហ្នឹងពួកអាស្រីហ្នឹងសាច់ញាត់ញាត់ហ្នឹងហើយគោមហូបគេមិនសូវរកអាគោតលីទេគោតលីមើលទៅរៀងឆ្អឹងឆ្អឹងណា តាំង បាទរៀងឆ្អឹងឆ្អឹងមិនសូវញាត់សាច់ដូចពួកហ្នឹងមើលពួកហ្នឹងអូតែនិយាយហ្នឹងណាត្រៀមមកបងប្អូនអូគាត់ត្រៀមពីរក្បាលការកូនរបស់គាត់ណានៅចូលមួយខែនេះទេនេះត្រៀមហូបចេះតែរកគោបានសាច់ល្អទៀតណានេះហើយមួយទៀតមិនដឹងនៅណាទេមួយទៀតយ៉ាយ៉ាយ៉ានេះបើនៅតំបន់ខ្លះយកធ្វើបាបានបងប្អូនណានេះយកធ្វើបាបានហ្នឹងគោបានៅក្នុងតំបន់ខ្លះអាបាស្រែនេះនេះគឺប្រភេទផែនស្រែរបស់យើងផែនស្រែរបស់យើងធម្មតាទេសាច់សាច់ញាត់ញាត់ចឹងវាដូចដូចគោឆាលឆារ៉ូឡេរបស់ឥណ្ឌាអញ្ចឹងគោឆារ៉ូឡេរបស់ឥណ្ឌាអញ្ចឹងសាច់ញាត់ញាត់ចឹងហើយអត់ធំទេប៉ុណ្ណឹងក្តាញ់ក្តាញ់ហើយស្រួលឲ្យស៊ីហ្នឹងព្រោះហ្នឹងវាអត់សូវរើសស្មៅស្រួលថែដល់អញ្ចឹងសាច់វាល្អឥឡូវកំពុងឡើងកនេះឡើងកនឹងវាលែងតាមវាលស្រែងដេញមេលែងនិយាយឯងណាកំពូលមហាបានៅវាលស្រែនេះបាវាលស្រែបងប្អូនណាតំបន់ខ្លះដូចជាតំបន់ម្ដុំស្វាយរៀងអីគេយកផែនហ្នឹងធ្វើបា 35នេះ 35អ៊ំ3លានកន្លះណាអូតម្លៃ3លានកន្លះនឹងកុំហូបញាត់ដល់ហើយស្រាញ់ខុសចិត្តទេសាច់នេះស្មៅត្រៀមស៊ី ក្នុងមានលូមានដបូលូដែរក្នុង ស្បូយគេអ៊ំ គោ គោខ្វះអីគោ អើយ អ្វី បានដើរដល់ច្រកនោះឯងបាទទឹកចាំទិញ បាទ ក្នុងជានេះតើជិល បាទហ្នឹងឲ្យតែឃើញតែឃើញយកទៅចាំណាទៀតរឿងគោមិនខ្វះ អើ តាមតាមភូមិតាមតាតាមក្បាលខ្វែងខ្វែងបងបាទខ្វែងដងថ្មអីខ្វែងចាំតាមតាមផ្ទះអ្នកខ្លះគេបំពន់ទុកលក់នោះគេបំពន់បំពន់ឡើងសាច់គេលក់នោះគេធ្វើអីគោនឹងក្តាញ់ក្តាញ់ចឹងផែនផែនបាក៏មានអាក្តាញ់ក្តាញ់ចឹងក៏មានខ្លះទេ បានដើរឯងផ្លែមកយកដល់ បាទហេឲ្យតែពេញចិត្តយកបានណាអូកុំឲ្យចាំអេយប់យន្តសបិនយូរអារឿងឆ្ងាយមិនស្រួលដូចនៅចិត្តទេហ្នឹងហើយឲ្យយើងឃើញនៅចិត្តវាស្រួលជាងយើងអត់ទៅពិបាកបាទយើងអត់ទៅពិបាកស្វែងរកទេខុសគ្នាតិចតួចអីហ្នឹងនឹងអី